ចង់ញ៉ាំត្រីចុកតឹងនេះអាចទៅផ្ទះក្រាស់បានមួយឈុតតម្លៃត្រឹមតែ45,000រៀលទេគេមកជាមួយនឹងត្រីចុកតឹងសាច់គោមឹកប៉ាគាណាហើយមានថែមជូនបាយឆាស្រុកស្រែមួយចានទៀតគឺចំណេញមែនតើហើយសម្រាប់អ្នកដែលក្រាស់គេតែម្នាក់ឯងអីហ្នឹងក៏អាចមកទីតាំងមួយកន្លែងនេះបានដែរព្រោះដោយសារឥឡូវនេះគេកំពុងតែមាន Happy Hour ចាប់ពីម៉ោង4ល្ងាចរហូតដល់ម៉ោង8យប់ discount 22%ទៅលើជាប្រភេទភេសជ្ជៈក៏ដូចជាស្រាបៀរណា អញ្ចឹងអ្នកណាគេខ្លះដែលធ្លាប់មានអនុស្សាវរីយ៍ជាមួយនឹងផ្ទះក្រាស់ជួយ comment នៅខាងក្រោមវីដេអូនេះផងហើយសម្រាប់ទីតាំងហាងដែល Two Sister ទៅនេះគឺនៅខាងទួលស្វាយព្រៃមួយស្ថិតនៅលើផ្លូវ163កែងជាមួយនឹងផ្លូវ376សម្រាប់ទីធ្លាហាងរបស់គាត់គឺធំទូលាយហើយចូលមកដល់ខាងក្នុងនេះបងបងកំពុងតែញាប់ដៃញាប់ជើងប្រឡាក់សាច់ផងរៀបចំសាច់ផងព្រោះដោយសារតែភ្ញៀវបុកទៅច្រើនណពុកម៉ែបងប្អូនពេលដែល Two Sister ទៅហ្នឹងគឺមេឃកំពុងតែភ្លៀងប៉ុន្តែភ្ញៀវរបស់គាត់គឺថានៅតែទៅបន្តបន្ទាប់ណាហើយត្រីជោគតឹងរបស់គាត់នេះគឺថាសាច់ត្រីស្រស់ស្រស់ល្អមែនតើមានរយជាមួយនឹងម្ទេសចេះមកគឺថាសោភ័ណភាពរបស់គាត់ញាក់តែម្ដងហើយពេលដែលបានទៅឃើញចេះ Two Sister ឈប់ឆ្ងល់ហើយថាម៉េចបានផ្ទះក្រាស់ឈរជើងរឹងមាំបានដល់ទៅ6ឆ្នាំណាគឺមានចំណុចពិសេសពិសេសច្រើនព្រោះដោយសារតែនៅកន្លែងគាត់គឺយល់ពីចិត្តអតិថិជនពុកម៉ែបងប្អូនគឺថាគាត់ប្រកែក update មេនុយថ្មីថ្មីរហូតតែម្ដងអញ្ចឹងពេលដែលភ្ញៀវទៅញ៉ាំគឺគាត់មានអារម្មណ៍ថាទៅញ៉ាំបានម្ហូបថ្មីថ្មីប្លែកប្លែករហូតណាគឺអត់ជាម្ហូបដែលដដែលដដែលជន់ទេព្រោះដោយសារតែនៅកន្លែងគាត់នេះគឺ update តាម trend តែម្ដងដោយត្រីជោគតឹងនេះអញ្ចឹងគឺគាត់ទៅតែ update ថ្មីហើយនៅទីនេះគឺគាត់មាន live band ជារៀងរាល់ថ្ងៃអញ្ចឹងសម្រាប់បងបងដែលចង់រកកន្លែងបែបទៅឈៀឈៀជាមួយនឹងដៃគូដៃកង់មនុស្សជាទីស្រឡាញ់ឬមួយក៏ក្រុមគ្រួសារអីគឺអាចទៅផ្ទះក្រាស់បានគឺថាទីធ្លាហាងរបស់គាត់គឺ fresh មែនតើហើយសម្រាប់ត្រីជោគតឹងនេះគឺមួយឈុតតម្លៃ45,000រៀលគេមកជាមួយនឹងសាច់គោមួយចានមឹកមួយចានពគាមួយចានត្រីជោគតឹងមួយចានហើយមានមកជាមួយនឹងបន្លែដើម្បីយើងផ្ទាប់ញ៉ាំទៀតការកំងត្រីជោគតឹងមួយឈុតនឹងមានការថែមជូនបាយឆាស្រុកស្រែមួយចានភ្លាមភ្លាមគឺចំណេញតែម្ដងអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចសាកទៅញ៉ាំថាត្រីជោគតឹងរបស់គាត់នេះវិញពុកម៉ែបងប្អូនគឺថាសាច់ត្រីឡើងស្រស់ស្រស់តែម្ដងអញ្ចឹងនៅពេលដែលយើងដាក់អាំងចេះដាក់ជាមួយនឹងទឹកត្រីកោះកុងអញ្ចឹងមកគឺថាឡើងទំនងតែម្ដងណា Twister បញ្ចូលសលេងបដាចាប់ផ្ដើមនៅឃើញឃ្លានទៀតហើយអាកាសធាតុបែបនេះបើសិនជាបានសាច់អាំងចេះមកជាមួយនឹងដៃគូដៃកង់អីគឺថាជាឈៀលហ្មងហើយសម្រាប់សាច់គោអាំងនេះគឺពុកម៉ែបងប្អូនអាចកាត់ដូច Twister បានព្រោះដោយសារតែគេមករៀងប្រទេសធំធំហ្មងអញ្ចឹងយើងកាត់អញ្ចេះទៅដើម្បីស្រួលញ៉ាំមួយទៀតនៅផ្ទះក្រាស់ក៏គាត់មាន promotion ដែរពុកម៉ែបងប្អូនគឺជាលក្ខណៈ happy hour ចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង4ល្ងាចរហូតដល់ម៉ោង8យប់មាន discount 22%ចំពោះស្រាបៀរនិងភេសជ្ជៈអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចសាកទៅញ៉ាំណាគឺថាតម្លៃគាត់សមរម្យមុខម្ហូបរបស់គាត់នៅទីនេះគឺតម្លៃសមរម្យទេបើសិនជាពុកម៉ែបងប្អូនចង់កំងជាប្រភេទត្រីចុកតឹងហ្នឹងខាងក្រៅក៏គាត់មានតម្លៃរីរីនៅខាងក្រៅដែរសម្រាប់តម្លៃត្រីចុកតឹងហ្នឹងគឺមួយចាន12,000រៀលហើយសម្រាប់បង្គាមួយចាន15,000អញ្ចឹងណាហើយសាច់គោក៏មួយចាន15,000ដូចគ្នាដែរហើយខាងនេះវិញគឺជាប្រភេទគ្រឿងបុកបកតពុកម៉ែបងប្អូនគឺគាត់បុកជាមួយនឹងកទួតរសជាតិប្លែកមួយយ៉ាងដែរនិយាយទៅគឺថាទៅដល់ទីនេះហើយសឹងតាមអត់តាន់ទេព្រោះដោយសារតែមេនុយរបស់គាត់ update ថ្មីថ្មីរហូតហើយសំខាន់បាយឆារបស់គាត់ឆ្ងាញ់គឺគាត់បកកាយឆាឆាឡើងស្ងួតហ្មងហើយបើថាខ្យងប៉ារ៉ានេះវិញពុកម៉ែបងប្អូនដែលយើងទៅញ៉ាំនៅហាងជប៉ុនថ្លៃអញ្ចឹងគឺថាខ្យងប៉ារ៉ារបស់គាត់សាច់ឆ្ងាញ់មែនតើអញ្ចឹងសម្រាប់វីដេអូរបស់ Twister មានតែប៉ុណ្្នឹងទេហើយនៅទីនេះគឺគាត់មានបើកចាប់ពីម៉ោង4ល្ងាចរហូតដល់ម៉ោង1យប់។ Bye.